បងប្អូនមីអញ្ចឹងក្រឡេកនេះសេដ្ឋកិច្ចរបស់ពិភពលោកគឺប្រប៉ាប់មើលមែនតើហើយតែកតើទាំងជាមួយនឹងបញ្ហាបច្ចុប្បន្ននេះម្នាក់ម្នាក់គេព្យាយាមទាញចំនួនមកតាមរយៈអ្នកទេសចរជាពិសេសទៅប្រទេសតំបន់អាស៊ីទាញចំនួនតាមអ្នកទេសចរឲ្យដើម្បីឲ្យអ្នកទេសចរហ្នឹងក៏បានមើលឃើញតម្រូវជាមួយនឹងសក្តានុពលនឹងការវិនិយោគផ្សេងផ្សេងប្រទេសកម្ពុជាយើងក៏ដោយគ្នាដែរយើងព្យាយាមធ្វើយើងខោះជាជម្រើនដើម្បីតេទៀងភ្ញៀវទេសចរទៅតំបន់អាស៊ីហើយដោយការទៅពិសេសទៀតហ្នឹងយើងឥឡូវនេះមាន ជាយន្តហោះត្រង់ទៅឥណ្ឌាថ្មែជាមួយនឹងអរ៉ាប់ដើម្បីបង្កើននៃនៃនៃចំនួនប្រជាជននៅក្នុងប្រទេសថៃបងប្អូនប្រទេសថៃក្នុងឆ្នាំ2024បន្ទាប់ពីនយោបាយរំដីរបស់ខ្លួនឡើងកាន់តํานាញភ liel ហ្នឹងយើងឃើញថាគោលដៅរបស់គាត់គឺការ តាកទៀញអ្នកវិនិយោគមកក្នុងប្រទេសថៃនឹងគឺជាជំរើសទី1តែម្ដងកាលពីការស្រួលទៅដល់ប្រជាពលរដ្ឋទៅលើបញ្ហាពុនទៅលើបញ្ហាតាកទៀងជាមួយនឹងបំノルហ ਾਇ ឥឡូវហ្នឹងគឺចាប់ផ្ដើមធ្វើយ៉ាងណាឲ្យមានភ ්‍ය ួរទេសចរចូលមកក្នុងប្រទេសថៃឲ្យកក់ក្ញរួមទាំងអ្នកវិនិយោគដែរនៅក្នុងនឹងសក្តានុពលឬក៏ថាវិធីសាស្ត្រប្លាយប្លាយអានេះយើងនិយាយពីវិធីសាស្ត្រប្លាយប្លាយប៉ុន្តែវាមិនប្លាយទេបន្ទាប់វិធីសាស្ត្រហ្នឹងគេបានប្រើបើយើងគិតទៅជាង50ឆ្នាំ60ឆ្នាំឲ្យតាកទៀងជាមួយនឹង ការបញ្ចូលនៃនានានយោបាយចូលទៅក្នុងវិស័យភាពយន្តតែកបើសិនជាក្នុងអសដ៏សិលវារອບ100ឆ្នាំទៅហើយក្នុងការបញ្ចូលអញ្ចឹងណានៅក្នុងរយៈចុងក្រោយនេះយើងឃើញអឺថាអីក៏ព្យាយាមអញ្ជើញ Thai Star Sweet តារាបានមកទេអ្នកតារាល្បីៗមកបង្គំនត្រីនៅក្នុងប្រទេសថៃហើយក៏ព្យាយាមតាក់ទងនៅតារា Hollywood ផ្សេងៗដើម្បីឲ្យមកទស្សនាមកកំសាន្តនៅក្នុងប្រទេសថៃផងដែរឬក៏ធ្វើធ្វើយុទ្ធនីយការ concept ផ្សេងៗហើយ trong coi <laughs> នេះយើងឃើញថៃគាត់ចាយលុយរហូតដល់4.4លានដែលជាជំនួយទៅដល់ក្រុមថតធឹង Hollywood មួយដែលមានចំណងជើងថាប្រកាសជួកសវ៉ៃ Lotus ដែលជារឿងល្បីហើយរឿងហ្នឹងគ្រោងថានឹងទៅថតនៅក្នុងប្រទេសជប៉ុនទេដោយសារតែមានដំណាក់ដំណឹងអរជឿនតែបច្ចុប្បន្ននេះអឺរឿងហ្នឹងគឺបានចាប់ដើមមកថតនៅថៃអីដើម្បីបង្ហាញអំពីទស្សនវិភាព កលលိ up, ုင်းស្អាស្អាបផ្សេងៗនៅក្នុងប្រទេសថៃហើយការដាក់ដូរជាងពីប្រទេសជប៉ុនមកក្នុងប្រទេសថៃហ្នឹងគឺដោយសារតែរដ្ឋាភិបាលថៃក៏បានតំណងទៅអ្នកផលិតរឿងទាំងអស់ហ្នឹងហើយសម្រួលទៅលើផ្លៃពូនឱ្យជួយទៅលើ supports នៃការចំណាយផ្សេងៗរបស់ សាច់រឿងហ្នឹងលោហតទៅ30%ឯណោះដែលយើងគិតទៅវាស្មើនឹង4.4លានដុល្លារចំនួនប្រាក់ប៉ុណ្្នឹងមិនមែនជាចំនួនតិចទេបងបងមិនមែនជាចំនួនតិចទេគឺជាចំនួនច្រើនប៉ុន្តែអាកាធ្វើបែបហ្នឹងគឺសង្ខឹមសង្ខឹមមកវិញគឺតាទាញចំនួនតាមរយៈភ្នៅទេសចរនឹងចាប់ដាំបុកចូលមកលេងកសាន្តនៅក្នុងប្រទេសថៃវាហាក់ដូចជាការសហការមួយរវាងថៃជាមួយនឹងភាពយន្ត Hollywood មួយនឹងអញ្ចឹងអ வை ទៅហៅសហការមានតែប្លង់មួយចំនួននឹងមានការបដូផ្លាស់អី អំណងបង្ហាញអំពីកលលែងដែលស្អាតស្អាតនៅក្នុងប្រទេសថៃដើម្បីឲ្យអ្នកទស្សនាជុំវិញពិភពលោកនឹងបានឃើញហើយចង់មកទស្សនាកលលែងនេះវាដូចពីររឿងមានថាដូចផ្សព្វផ្សាយពាណិជ្ជកម្មនៅក្នុងប្រទេសថៃចឹងតាមរយៈហ្នឹងហើយមែនតែនរឿងនេះក៏មិនគួរថាប្រត្រូវបានថតនៅក្នុងប្រទេសថៃដែរបើថារដ្ឋាភិបាលថៃគាត់ខ្លះខ្លៃមែនតែនគាត់កាត់មុខកាត់មាត់ជប៉ុនតែម្ដងដើម្បីជួយទៅដល់អ្នកដឹកនាំហើយ ជាតតដល់អ្នកដឹកនាំដើម្បីតទួលបានអាកាសនេះចូលបងប្អូនទស្សនាញាក់បាយពីអ្នកដឹកនាំរងទៅប្រទេសថៃហើយខ្ញុំសូមក៏ពេលនេះក៏សូមដាស់តឿនបងប្អូនតទៅទងជាមួយនឹងបញ្ហាភិបជនមួយចំនួនណាបងប្អូនភិបជនមួយចំនួននៅក្នុងពេលបច្ចុប្បន្ននេះក៏ពងតែបំរើឲ្យនិស័យវិស័យនយោបាយពីរមួយនយោបាយពីរអឺ TCO អញ្ចឹងយើងមើលភិបជនបតទេដូចជាចិនដូចជាអាមេរិកឯងពេលខ្លះយើងប្រជាប្រាយាយមែនទែនហើយ subbite តែភិបជនថៃដែលគេលេងនៅនានាក្រោយតទៅទងជាមួយនឹងបពលរសាស្ត្រកម្ពុជាមួយចំនួនក៏មានការការ ខុសខុសចរណាអញ្ចឹងណាប្រវត្តិសាស្ត្ររួមมันអញ្ចឹងទេវាបើយល់ផ្ទៀងណាអញ្ចឹងប្រយ័ត្នមែនតើយើងប្រយ័ត្នជាងគ្រយយើងឃើញដើម្បីចូលទៅទ្វីបអាមេរិកបានចិនផលិតរឿងច្រើនតាក់ទោជាមួយនឹងអាហ្វ្រិកដែលឲ្យសាធារណអាមេរិកដើរទូអកតទៅហើយជនជាតិចិនជិះអ្នកទៅរំដោះអញ្ចឹងទៅមានទាហានចិនទៅបាញ់គ្នាបាញ់បោះទៅរំដោះមានជនជាតិចិនយកប្រពន្ធស្បែកខ្មៅក្រៃក្រៃអញ្ចឹងតែអានឹងគឺជា ការបញ្ចូលភាពយន្តហៃប៉ីមុនគឺគេបញ្ចូលភាពយន្តហ្នឹងឲ្យវាមានការរឺហាងជាមួយនឹងជប៉ុនអញ្ចឹងទៅចិនក៏ធ្វើដែរណាអញ្ចឹងអាវិស័យភាពយន្តនៅតែបច្ចៈមានផលប៉ះពាល់ទៅដល់សតិអារម្មណ៍មួយចំនួនបើសិនបើយើងមិនបានដឹងឬក៏ស្គីចម្រៅពីពួកវាបញ្ចូលនៅអ្វីដែលជានានានយោបាយនៅក្នុងពេលបច្ចុប្បន្ន